Conqueror បាទ trên màn hình chúng ta đây là Một một vài đến bóng từ Philippines គូនេះខ្ញុំជឿថាតាំងជាគូមកបាទឈ្នះ27ដងក្នុងជ័យជំនះ27ដងនោះគ្រាន់តែគូប្រកួតសន្លប់នោះគឺ11ដងទៅហើយអញ្ចឹងការដែលគាត់ហ្វឹកហាត់ក្បាច់គុណខ្មែរ chật cứng ngắc ទឹកទី1 Đấu đầu tiên là bắt đầu. Không biết tiền ai lần đầu tiên đánh ở ban trước là chúng ta ទេជបកម្លាំងកម្ពុជាធម្មពល Ở ដល់ជោគ Philippines ជ័ thì យ lần đầu tiên mà tôi chứng kiến đấu chuyên nghiệp អត់អឺតសង្ឃឹមដាក់លេខចិត្តសាស្ត្រថ្ងៃនេះប៉ះជាមួយនឹងគណៈកពីហ្វីលីពីនបាទហ្វីលីពីនបាទនេះបកស៊ីសកលអីល្អណាស់បាទយើងទៅមើលគុណខ្មែរវិញដល់គាត់ឆ្វេងរបស់មើលសង្ឃឹម đùa thôi ដាក់លោកអឺតសង្ឃឹមអាចយក10លានបានអត់បាទហាន់ពីបាច់វិញយក10លានបាទពីបាច់ប្រជាបុកទៅគុំឆ្វេងអូបាទបុកនេះបុកធ្នមបាទបុកធ្នមតែជំនុនបាទឆ្វេងខាងក្រោមមកពីអឺតសង្ឃឹមហើយឆ្វេងក្រោមបាត់គុំឆ្វេងមកអឺតសង្ឃឹមគុំស្រោនទីក្រាស់កពីអឺតសង្ឃឹមទឹកមួយនៅរឿងធ្នមអត់ត្រង់គុំទៅគាត់ឆ្វេងខាងក្រោមគុំឆ្វេងទៀតអាយ៉ាអត់ស្អីណាបាទសំដៃទៅថ្ងៃហាក់ពីបាច់ទៅហើយទៅកន្លែងទៅអូនឯងគាត់ឆ្វេងខាងក្រោមសូសាំវិញអូនសង្ឃឹមទៅបាទចលោស្នាមរបស់សង្ឃឹមអូនឯងគាត់បុកគុំឆ្វេងពីមកដាក់ដៃទៅគុំផងគុំទៅទល់ទៅម្ដងដល់ចូលខាងក្រោមបែកឆ្វេងរបស់អូនសង្ឃឹមបាត់ឆ្វេងដល់បែកឆ្វេងចូលគុំចាក់គុំស្រាំដែរមួយទៀតគុំរបស់អូនសង្ឃឹមsáu cô gối thì nó thấy góc này xanh nó không chịu nổi rồi Lực anh nhà cái đá bên trong đấu nước ao thứ hai của đêm này ta căng anh mà đá ta trồng cung đôi kia ta đá anh pi cho cung căng lơ bơ tự khâm cho cung cho pua xong từ đây bao giờ tơ đã bơ tự khâm ơi bao vơ hai trận đấu là cao bằng cái đòn gối hiệu suất làm việc quá các công ty không đài màu đỏ nôm muối bên tay cho bạn bạn nè ôn tụt nào thế là làm việc hết sức vất vả là hai trận đấu này đây là Socrit thi đấu xăm họa sĩ này đã thi đấu tại Vĩnh Hy tháng 4 vừa rồi trong sự kiện Kun Khmer mà miền đông đang chúng tôi lo tổ mà chức đòi tiền hài miền đông đang loបាទបន្ទាប់ពីជង្គង់របស់បឺតសង្ឃឹមមុនហ្នឹងកីឡាករឥណ្ឌូនេស៊ីបាទសន្លប់កន្លែងហ្នឹងចូលមកជង្គង់ឥឡូវនេះកីឡាករហ្វីលីពីនបាទបឺតសង្ឃឹមទៀតមកចំកន្លែងនោះគ្នាពាក់កណ្ដាលទឹកបាទដំណឹងល្អអ្នកអង្គញាលៀងម៉េងសហស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages ឧបត្ថម្ភដល់បឺតសង្ឃឹមចំនួន10លានរៀលមិនធម្មតាទេបាទជាការប្រកួតដ៏ស្វិតស្វាញបងប្អូនសូមផ្ទះដៃលើកទឹកចិត្តបាទដល់ការប្រកួតប្រជែងរបស់កីឡាករហ្វីលីពីនដូចគ្នាផងដែរបាទពលរដ្ឋជនជាទីមេត្រីតាមរយៈការផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី1ជ័យជំនះនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់គុណខ្មែរពិភពលោក60គីឡូក្រាមបានទៅលើបង្គោលក្រមបាទសង្ឃឹមបាទហើយក្នុងខាងនេះយើងបានមានកញ្ជូសូមគោរពអញ្ជើញ